nè ngày này phật ngày tích ngày thứ pi bao giờ ấy hồi tùm ngơ pi kê mạnh thế đi nhom phe này đọc nha chắc muốn pi blog đi nhom kê nhiều rắn hồi ruột luôn này đã vậy đó đây nhiều rắn ruột luôn dạng này đừng vô tăng mà thầy luôn hay xong mẹ đây giờ nó dùng bánh đây ngơ và san nôm chữ nôm sản pi sao chẹt của dùng bánh đại dân chờ đấy là bị chân tứ vì tranh màu chở nó sao bây giờ chẹt chứ chẳng là như trâu và tục tặng môi sắn tục tặng này trâu tục tặng môi sắn rồi và nói cái nào không chầm ơn bên đây áp để YouTube như tiếp so slide mình đánh làm lại shit mau chặt tay chay tích mắt để mấy tắc mấy chạp dân chụp này khi mình đón đi ông đây nè dùng prap muối em đi dùng mình có sầm mọc đây Who snore next to me? You snore. Wait. You and Bong Four snore. people. You and chúng ta dùng đi xa mấy chặt đi chào chặt đi chào bê tạo rốt đi á không bị ấy chắc được ơi phạm được ok đấy to này video lôi
ស្របឯណា តែអញពិបាកទុកមិនដឹងតើ ស្របថតអាក់សិនទៅ1 2 3 ឡើងដល់ចុងទេហ្នឹងមែនទេសាក់ឡើងដល់ចុងតិចស្ងប់ស្ងាត់ស្រួលមែនទេផ្លូវទៅកាប់សេរីផ្លូវអើយមែនទៅណាទៅបាត់គ្នាទៀតណាnày nó bị sót này thì vợ khơi cái thon nó xả xán nó làm sao nó cứ tiến đây ô lấy thử xạ cho cam đi sân mai này đa mau toàn lấy bay vô chị bay vậy chị bay chị bùa nãy giờ làm tam nay thôi plug lang từ trên này
camera nhắm tơ mò tơ sao bên cái đó tầm đó tí buôn đấy nè 34 này đẹp tí buôn đó bay cho anh tiền ô no quạt cho rồi cái hai bé sẽ cho auto môi này ôi chà chết mà đào lấy sao mà cho anh đi nè tới kia vậy cầm gì là sao mà cho anh đi đó bạn sao đây khăn ở kho đủ tính chất cùng đá chó mò mà đông đến từ kéo cái khơi này thế ô nó cáp chất đá men tè nó đi sâu xuống đấy tất cả giá này đây phải chờ chẹt xuống
อนที่มันจบlột cho tắc ơi trong bạn đá không chẳng cặp rồi đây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  nhọt tạt ngao chỗ cái ta cái thằng đang tim chùm hồi đang ra prog mon thèn prog mon tim why you don't try prog mon tim why So, I am sure about my religion. I looking for certain things. So,
អូខេចឹងហ្នឹងហើយអ្នកនរគ្នាមិនដែរក្រោយពីបានទស្សនាវីដេអូ vlog ដំណើរកំសាន្តទៅកាន់ទឹកធ្លាក់ជ្រាវភាគទី2នេះមកចឹងដោយសារតែខ្ញុំអត់បានបិទ vlog ទេពេលដែលខ្ញុំធ្វើវីដេអូហ្នឹងណាដោយសារតែហេតុផលគឺវាមានច្រើនពេកហើយអ្នកនរគ្នាមើលនៅក្នុងវីដេអូហ្នឹងមានអារម្មណ៍ថារៀងពេលខ្លះរៀងអត់សូវមានអត្ថន័យឬមួយក៏អត់សូវមានការអីដែលខ្ញុំនិយាយច្រើនដោយសារតែមូលហេតុគឺពេលដែលខ្ញុំដើរឡើងទៅជាន់ទី7ហ្នឹងគឺហត់ខ្លាំងពេកដល់ចឹងទៅគឺខ្ញុំអត់បានបកស្រាយប្រាប់ថាអូខ្ញុំទៅដល់នេះឬក៏យើងចិត្តទៅដល់ហើយឲ្យវាច្បាស់ណាហើយណាមួយខ្ញុំថតដូចជាអត់សូវលឺទេដោយសារតែកាមេរ៉ាគឺយកកាមេរ៉ាទូចទៅចឹងគឺយើងបិទសម្រាប់កុំឲ្យវាចូលជំរាបទឹកណាដល់ពេលចឹងគួបនឹងនៅក្នុងព្រៃមានសលេងទឹកសលេងអីចឹងដល់ចឹងទៅអត់លឺសលេងខ្ញុំនិយាយច្រើនហ្មងទេហើយណាមួយសំខាន់គោលសំខាន់គឺហត់ដល់ពេលហត់ចឹងទៅគឺអត់បានថតអីច្រើនបញ្ជាក់ប្រាប់ថាដល់នេះហើយថតពីទស្សនវិជ្ជាអីនិយាយឲ្យអ្នកនរគ្នាឲ្យបានច្រើនទេអញ្ចឹងគាត់តែថតត្រួសលាយមួយ B-roll លាយមួយអីហើយខ្ញុំសង្ឃឹមថាអ្នកនរគ្នានឹងយល់ណាព្រោះអីទៅទឹកធ្លាក់7ជាន់ហ្នឹងគឺខ្ពស់ដែរអ្នកនរគ្នាឃើញវីដេអូដែលខ្ញុំទៅហើយគឺខ្ពស់ហើយដើរឡើងទៅឆ្ងាយដល់អញ្ចឹងទៅគឺហត់ខ្លាំងមែនតើអត់មានកម្លាំងនៅក្នុងការថតនេះនិយាយមែនគឺអស់លេងហ្មងហើយវាជាបទពិសោធន៍មួយថ្មីសម្រាប់ខ្ញុំដែលខ្ញុំអត់ដែរបានស្គាល់ជាន់ទី7សោះព្រោះឯងធ្លាប់ទៅជ្រាវបើនិយាយពីលើកគឺ3លើកហ្នឹងហើយជាមួយនឹងគ្នានេះគឺលើកទី3ហើយអញ្ចឹងគឺខ្ញុំអត់ដែរឡើងទៅដល់លើទេធ្លាប់ទៅម្នាក់ឯងក៏អញ្ចឹងដែរគឺអត់ដែរបានទៅដល់លើទេអញ្ចឹងវាជាបទពិសោធន៍ថ្មីមួយហើយខ្ញុំសង្ឃឹមថាពេលណាមួយដែលខ្ញុំមានឱកាសទៅមួយគ្នាអីទៀតខ្ញុំអាចដើរឡើងទៅជាន់ទី7ខ្ញុំនឹងថតឲ្យបានច្រើនកាន់តែច្រើនជាងនឹងឲ្យអ្នកនរគ្នាមើលទៀតណាតែនេះគឺជាបទពិសោធន៍ដំបូងហើយក៏វាយើងដឹងតាក់ទិញមុនដែរណាថាយើងត្រូវធៀបអីគេខ្លះមុននឹងពេលយើងទៅថតនៅហ្នឹងកុំឲ្យវាហត់កុំឲ្យវាអីហើយព្យាយាមនិយាយបានច្រើនចឹងទៅតែវាអស់កម្លាំងខ្លាំងមែនតើហ្មងដូចអ្នកនរគ្នាឃើញចឹងព្យាយាមមុជទឹកលេងច្រើនដងក៏ប៉ុន្តែវាកម្លាំងវាអត់មកវិញណានិយាយទៅសឹងតែអត់មានកម្លាំងទាញកាមេរ៉ានឹងការថតផងពេលហ្នឹងហើយសង្ឃឹមថាអ្នកនរគ្នានឹងយល់ហើយវាជាបំណងប្រាថ្នារបស់ខ្ញុំដែលខ្ញុំចង់ស្គាល់នៅទឹកធ្លាក់ជាន់ទី7ហើយទីផុតគឺខ្ញុំធ្វើបានអីអញ្ចឹងអរគុណច្រើនអ្នកនរគ្នាមែនតើដែលបានមើលភាគ2នេះហើយខុសឆ្គងអីក៏សូមអធិស្ឋានផងនៅក្នុងការនិយាយឬមួយក៏នៅក្នុងការថតពីទស្សនវិជ្ជាអីមួយចំនួនអត់បានសពគ្រប់ជ្រុងជ្រោយអីគឺអធិស្ឋានមែនតើដោយសារតែដូចខ្ញុំនិយាយអញ្ចឹងហត់ហើយអស់កម្លាំងខ្លាំងអញ្ចឹងគាត់ទៅចុះមកវិញគឺធ្វើម្ហូបញ៉ាំជុំគ្នាហ្មងអត់មានបានប្រាប់អ្នកនរគ្នាថាខ្ញុំចុះមកដល់វិញហើយវិញអីក៏អត់បានប្រាប់អ្នកនរគ្នាទៅគឺថតទៅដល់កន្លែងហើយចុះមកវិញថតតយកមកទៀតហ្មងថតតកន្លែងហូបអីកន្លែងធ្វើបាយហូបហ្មងហើយសូម្បីតែបិទអាវត្រូក៏បានបិទដែរនេះទៅបិទក្រោយនេះវិញទេដោយសារតែនិយាយទៅគឺតែកម្លាំងមកពេញវិញអត់ចង់មានអញ្ចឹងណាអញ្ចឹងអ្នកនរគ្នាអរគុណច្រើនសង្ឃឹមអ្នកនរគ្នានឹងយល់ហើយខុសឆ្គងក៏សំខាន់តែអធិស្ឋានផងជួបមួយខ្ញុំនៅវីដេអូក្រោយទៀតមានវីដេអូថ្មីយើងជួបគ្នាបន្តទៀតប្លុកក្រោយឬក៏វីដេអូផ្សេងទៀតបាយបាយជួបគ្នាវីដេអូក្រោយ